បាទស uh ូមជ mm -hmm. no si yeah, ំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏មានប្រតិបត្តិមួយទៀតលើកយកមកជម្រាបជូនផ្ដាល់ជាចំណេះដឹងណាផ្នែកខាងសុខភាពបាទគឺជំងឺ fibromyalgia នៅ fibromyalgia នេះប្រភេទជំងឺអឺឈឺចាប់សាច់ដុំបាទជំងឺឈឺចាប់សាច់ដុំសម្បោកើតណាស់បាទជំងឺឈឺចាប់សាច់ដុំហ្នឹងគឺថាច្រើនគ្នាមែនទែនព្រោះជំងឺហ្នឹងវាឲ្យវាអូសបន្លាយយូរជំងឺហ្នឹងវាជាជំងឺប្រចាំអាហ្នឹងវាយូរខែឆ្នាំអញ្ចឹងទៅណាហើយការដោះស្រាយកឡងមកវាក្រាន់មកធូរមកថយមកទប់មកទល់ហ្នឹងប៉ុន្តែវាអត់ជាដាច់ណា បាទវានៅតែអញ្ចឹងជាពិសេសវ័យចាស់បាទវ័យចាស់នៅមើលឃើញទៅទៅរាំរៃរាំរៃណាអញ្ចឹងហើយបានតែជំងឺអឺទាល់តែយើងយល់ដឹងខ្លះហើយរកមជ្ឈបៃដោះស្រ័យនឹងឲ្យចំគោលដៅទៀតបើយើងមិនយល់ដឹងទេកាដោះស្រ័យអាចបានត្រឹមត្រូវអញ្ចឹងវាជាអូប្លាយរាំរៃមិនជប់មិនឈរណាអញ្ចឹងជាបាទក៏សូមធ្វើការបកស្រ័យពញ្ញុល តពងជំង uh, oh, ឺមួយទៀតនេះគឺហៅថា fibro myalgia បាទជាភាសាអង់គ្លេស fibro myalgia នេះគឺជំងឺឈឺចាប់សាច់ដុំបាទឈឺចាប់សាច់ដុំប៉ុន្តែមិននឹងចូលទៅដល់ប្រភេទជំងឺឈឺចាប់សាច់ដុំជាប្រធានបំផុតសំខាន់ជូនជាចំណេះដឹងដល់បងបងអូនទាំងអស់កំពុងតាមដានស្ដាប់នេះក៏សូមជម្រាបជូនដែរថាកម្មវិធី បាទប្រភេទនេះគឺកម្មវិធីផ្ដាល់ជាចំណេះដឹងហ្នឹងយើងមានការផ្សព្វផ្សាយតាមរយៈបាទ2 3 promotion ផ្សព្វផ្សាយហ្នឹងប្រព័ន្ធផ្សព្វផ្សាយមានទីមួយតាមរយៈ YouTube បាទ YouTube បងបងប្អូនអាចចូលទៅមើលនៅក្នុង Channel របស់ក្រុមហ៊ុន ABC យើងហៅភាសាអនឡាញថា Channel Channel ហៅតាមភាសាគេអញ្ចឹងបាទយើងនិយាយភាសាខ្មែរយើងថាប៉ុ channel ហ្នឹងបានគេថាប៉ុសណាដូចទូរទស្សន៍អញ្ចឹងណាប៉ុន្តែនៅក្នុង YouTube បាទគឺយើងមានប៉ុសរបស់ EBC ក្រុមហ៊ុន EBC ហ្នឹងដាក់ថា EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសបាទហើយដកឃ្លៀនតិចទៅភាសាខ្មែរវិញពន្លឺសុខភាពអសរខ្មែរណាអញ្ចឹងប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 ្អូនអាចចូលទៅមើលក្នុង YouTube ហ្នឹងវាយទៅពាក្យថា EBC ដកឃ្លាទៅពនលឺសុខភាពឃើញហើយបាទគ្រប់ផ្នែកទាំងអស់ដែលខ្ញុំបាទលើកជាប្រធានបတ်ໄຂໄຂតកតងទៅជំងឺនឹងដើម្បីឲ្យបងបងបងប្អូនបានស្វែងយល់ហើយឈានទៅរកកាដោះស្រាយណាបាទវិធីដោះស្រាយខ្ញុំបាទសុំពន្យល់នៅក្នុងនឹងជ្រើនណាបាទកាដោះស្រាយឲ្យសមបកបកាដោះស្រាយឲ្យត្រឹមត្រូវកាដោះស្រាយឲ្យវាជាទាំងស្រុងឬក៏យើងហៅថាជាដាច់ជាដាច់នឹងណា អានដល់គឺយើងខ្ញុំបាទបង្ហាញនៅក្នុងនឹងរួចរាល់ហើយក្នុងប្រធានបတ်ទី1 1បាទហើយចំណុចមួយទៀតអឺដែលយើងមានការផ្សព្វផ្សាយនោះតាមរយៈเพจបាទเพจហ្នឹងក៏ដូចគ្នាដែរเพจ EBC ពន្លឺសុខភាពបាទเพจហ្នឹង EBC ដែរហើយពន្លឺសុខភាពបាទអឺដូចគ្នាចឹងเพจណាហើយเพจមួយទៀតគឺរបស់ខ្ញុំបាទតែម្ដងឈ្មោះរបស់ខ្ញុំបាទប៉ាងលីហៅបាទប៉ាងលីហៅបាទ ជាភាសាលតាំងបាទភាសាលតាំងហ្នឹងគឺ P A N G -ក្លែហ្នឹងតិចទៅ L W E H O U V ណា L W E H O U V ណាប៉ាងលីហើបាទអញ្ចឹងបងបងប្អូនអាចចូលទៅមើលក្នុងភេកក៏បានក្នុង YouTube ក៏បានណាបាទហើយបើសិនមានចំណាប់ចាប់អារម្មណ៍ចង់ទំនាក់ទំនងសួរនាំពីរឿងបញ្ហាសុខភាព បាទហើយចង់ជាវផលិតផលអីយ៉ាងណាតកតងមកក្រុមហ៊ុន ABC ដែលមានអាស័យដ្ឋាននៅផ្ទះលេខ266បាទមានអាស័យដ្ឋានផ្ទះលេខ266ផ្លូវលេខ150បាទក្រ ாய் ពេតលុកសង់ចម្ងាយប្រហែលជា200ម៉ែត្រឬក៏250ម៉ែត្រណាក្រ ாய் ពេតលុកសង់ឬក៏ខံកើតពេតលុកសង់ បាទបងបងប្អូនអាយចិញ្ចើញមកខាងកើតហ្នឹងមកបាទខាងក្រោយហ្នឹងក៏បានដែរយើងយកផ្លូវលេខ150ផ្លូវជាប់របស់ពេតពីខាងត្បូងបាទជាប់របស់ពេតហ្នឹងគឺមកកើតត្រង់មកផ្លូវហ្នឹងលេខ150ហើយឆ្លងកាត់ផ្លូវក្រោយពេតហ្នឹងមួយហើយមកឆ្លងកាត់ផ្លូវកើតមួយទៀតឆ្លងកាត់ពីរផ្លូវឆ្លងកាត់ផ្លូវទី2ប្រហែលជា3-40ម៉ែត្រនៅខាងស្ដាំដៃណាបាទហ្នឹងគឺដាក់ថាក្រុមហ៊ុន ABC អ <S preach science> ីបើស so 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 last... ិនបងប្អូនៗរំលឹកឃើញក៏អាចតាក់ទងតាមប្រព័ន្ធទូរស័ព្ទដែលមានលេខ012ឬ015 012ឬ015កតុយនោះ98 11 25 9811 25មកខ្សែទៀត088 088ហ្នឹងតែមលេខ8មួយទៀតកតុយដូចគ្នាទៀតគឺ98 11 25 98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណាបើបងបងប្អូនចង់ដំណាក់ដំណងអីតាក់តងមកហើយរឿងរ៉ាវនៃបញ្ហាសុខភាពលោកតាលោកយាយបងបងប្អូនបងប្អូនដែលចង់ស៊ូនោមអីតាក់តងស៊ូនោមណាមកដោះស្រាយចេញបាទជឿជាក់ថាអាចជួយបានឲ្យតាបានដោះស្រាយបានត្រឹមត្រូវ អាយក្រូម៉ូឌីប៊ីស៊ីយកមានបត់បិសោតជាង20ឆ្នាំហើយនៅក្នុងការដោះស្រាយជំងឺរាមរ៉ៃទូទៅហ្នឹងហើយយើងជួយឲ្យជាហ្នឹងបានច្រើនណាស់បាទអញ្ចឹងអាចគណនាដំណងណាឥឡូវយើងចូលទៅដល់ប្រធានបត់អឺដែលយើងហៅថា fibro myalgy ណា fibro myalgy ជំងឺឈឺចាប់សាច់ដុំបាទជំងឺឈឺចាប់សាច់ដុំខ្មែរយើងហ្នឹងណាយើងហៅជាភាសារាយយើងហៅថា muscle pain បាទ muscle pain muscle, muscle skeleton pain ឈឺចាប់សាច់ដុំឈឺរហូតដល់ក្នុងឆ្អឹងទៀតក៏មានដែរហ្នឹងបាទជំងឺហ្នឹងវាច្រើនយ៉ាងបាទវាតកតងច្រើនយ៉ាងណាយើងឈឺចាប់ហ្នឹងជំងឺក៏វាតកតងរឿងឆ្អឹងតកតងរឿងអីប៉ះនេះអត់ដល់ដល់ឆ្អឹងឯងជំងឺក៏តកតងរឿងស្លាក់អីទៀតចឹងបាទជំងឺមានច្រើនប្រភេទណាស្តៀងស្តៀងគ្នាហ្នឹងបាទស្តៀងស្តៀងគ្នាហើយដល់អញ្ចឹងទៅការដោះស្រាយពេលខ្លះ អឺដោះស្ដ្រៃអត់បានត្រឹមត្រូវឬក៏มันបានចំគូលដៅហ្នឹងវាមធុមធុហើយវាអត់ជាដែរហើយឈឺវិញដដែលអាហ្នឹងមកពីអីមកពីវាអាចតេកតងទៅនឹងការផន់ច្រឡំនៃជំងឺមួយមួយណាឬក៏អាចថាมันយល់มันដល់អាចថាអញ្ចឹងឬក៏រោមมันឃើញនិមូលហេតុប៉ិតប្រកបហើយដូចអញ្ចឹងការដោះស្ដ្រៃអត់បានត្រឹមត្រូវឯងក៏មធុមធុណាបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទសុំធ្វើការពន្យល់តេកតងនឹងជំងឺ Fibromyalgia Algeria ណាយើងហៅតែជំងឺឈឺចាប់សាច់ដុំអញ្ចឹងឈឺសាច់ដុំគ្រប់កន្លែងទាំងអស់ឲ្យតែមានសាច់ដុំឈឺគ្រប់កន្លែងបាទក្នុងសរីរាង្គវាអាចនឹងពិស្រាលទៅធ្ងន់បាទអាចពិស្រាលទៅធ្ងន់ណាអញ្ចឹងយើងដឹងហើយឈឺចាប់សាច់ដុំហីអ្នកដែលកើតជំងឺហ្នឹងភ័យច្រើននឹងមនុស្សចាស់ភ័យច្រើនប៉ុន្តែមិនទាំងអស់ទេណាមិនសោះតែចាស់ទេយើងថាភ័យច្រើនទេអញ្ចឹងនៅមានក្មេងហ្នឹងក៏កើតដែរក្មេងហ្នឹងអាយុប្រហែលអឺអាច 20ឡើង30ជាងអីសបូណាបើក្មេងៗពេកមិនសូវទេមិនសូវមានការជិះចាប់សិទ្ធិដុំឯដូចជានៅក្រោម20ឯងមាន1 1ប៉ុន្តែភាកច្រើន30ជាងឡើងហើយបើនិយាយវិច្រើនបំផុតនោះណាច្រើនតមនុស្សចាស់នឹងចាប់ពី50ឡើងទៅនឹងសបូហ៎បាទចាប់ពីអាយុ40ឡើង50ឡើងសបូហ៎ចាប់ដើមមានអាជំងឺអឺ fiber my lg ហ្នឹងណាគឺច្រើនបងហ្នឹងសពឯងសបូច្រើនមែនទេដែរ ន <cin> <and true> ៅប <laughs> ្រភេទជំងឺដល់ហើយការដោះស្រាយភ័យច្រើនគាត់ទៅលេបថ្នាំអីប្រកបរោគសញ្ញាអីចឹងទៅណាហើយបានមកមធੂមធੂឲ្យបតមកឈឺទៀតមធੂមធੂឲ្យឈឺទៀតណាវានៅដូចចឹងអានោះមកពីអីមកពីយើងវាអត់ដឹងច្បាស់អញ្ចឹងថ្ងៃនេះខ្ញុំបាទលើកពីជំងឺនឹងមួយដើម្បីយកមកជំរាបជូនណាបាទជំងឺ fibro my algi algia ឬហៅថាគまいយើងបកប្រែថាជំងឺឈឺចាប់សាច់ដុំនេះ បាទជាប្រភេទជំងឺឈ្មោះចាប់សេចដុំពេញរាងកាយឬផ្នែកណាមួយនៅប៉ះពាល់ទៅដល់ការដេកការចងចាំកម្លាំងកាយនិងអារម្មណ៍បើវាឈឺអានឹងតើកាលណាឈឺប៉ះពាល់ឲ្យដេកក៏អត់លក់វាឈឺពេញតែខ្លួននិយាយថាឈឺពេញសេចដុំអញ្ចឹងប៉ះពាល់ប៉ះពាល់ផ្នែកដិតទៀតដូចជាដេកដេកអត់លក់ទេជំងឺនឹងភិកច្រើនហៅតើកាលណាមនុស្សដេកមិនលក់វាកាលណាធ្ងន់ទៀតអាឈឺក៏ឈឺអាដេកមិនលក់ក៏មិនលក់គេណា បាទហើយបើយើង睇ឥឡូវកុំហើយឈឺពេកក្រុមបានយើងត្រូវលេបថ្នាំលេបថ្នាំឈឺກະប៉ែពួកថ្នាំបាត់ឈឺចាប់ហ្នឹងដល់ថ្នាំលេបដបងដបងអីបើយូរឆ្នាំទៅឈឺກະប៉ែគេណាអញ្ចឹងថែមជំងឺមួយទៀតដល់ដបងឈឺចាប់សេចដងក្រោយមកឈឺກະប៉ែដល់ឈឺກະប៉ែយូរៗខូចតម្រង់ណោមណាដោយសារអត្តពលរបស់ថ្នាំហ្នឹងអញ្ចឹងបានថារឿងច្រើនណាស់អញ្ចឹងវាប៉ះពាល់ទៅដល់ផ្នែកណាមួយដូចជាប៉ះពាល់ការដេកពួនហ្នឹងណាប៉ះពាល់ការចងចាំ បាទ memory ប៉ះពាល់ហើយជំងឺហ្នឹងណាជំងឺ fibromyalgia ហ្នឹងគឺប៉ះពាល់ការចងចាំប៉ះពាល់ memory យើងហើយប្រហួរធម្មតាតាឈឺហើយវាមិនដែលវាមិនដែលអត់ប៉ះពាល់ទេវាប៉ះពាល់ហើយតាឈឺហើយណាចង់បញ្ជាក់ជូនបងប្អូនអញ្ចឹងណាអញ្ចឹង memory ការចងចាំយើងវាមិនល្អអត់ល្អទេព្រោះមនុស្សមូលឈឺដល់ឈឺអារម្មណ៍បផ្នែកមួយវាបដោតររការឈឺហើយអញ្ចឹងវាផ្លិចហើយហ្នឹងបើសិនជំងឺនេះអូស្លាយយូរខែឆ្នាំវិញវិញបដោយណា យូរទៅផ្លិចភ្លាំងនឹងយូរតែមែនតេណាអានេះចង់និយាយថាបើអ៊ុសបន្លាយយូព្យាបាលហើយសពថ្ងៃយើងឃើញថាគ្រាន់តែលេបបង្អាត់បង្អอนការឈឺចាប់លេបបង្អอนការឈឺចាប់ណាតែប៉ឹងណាมันមានអីដែលឃើញជាការដោះស្រាយបានស៊ីជ្រម្រូវទេបាទអញ្ចឹងប៉ះពាល់ការចងចាំនឹងទៀតប៉ះពាល់កម្លាំងកាយណាតែញ៉ប៉ះពាល់ហើយណាហើយនឹងអារម្មណ៍អារម្មណ៍នឹងវាទៅជាកម្លាំងនិយាយវិថយឯង បាទថយឯងនៅឈឺចាប់ណោដល់អញ្ចឹងវាទូថយកម្លាំងហើយនឹងប៉ះពល់ដល់អារម្មណ៍អារម្មណ៍នឹងលែងលែងល្អហើយនៅស្មារតីលែងនឹងណោហើយលោទៅដល់ឆេវឆាវមួម៉ៅច្រើណឈឺពេកណាបាទអញ្ចឹងអញ្ចឹងជំងឺឈឺចាប់សាច់ដុំនេះវាជាប្រភេទជំងឺមួយដែលគេហៅថា long life condition អាចជំងឺវាយូរអង្វែងបាទយូរអង្វែងជំងឺនឹង overlie រອບខែរອບឆ្នាំគេណា អឺចាស់ចាស់ខ្លះឈឺ5ឆ្នាំហើយខ្លះ10ឆ្នាំហើយណាអាឈឺចាប់សេចដុំហ្នឹងណាបាទនៅតែអញ្ចឹងនៅតែឈឺហើយអន់បន្តិចបន្តិចបន្តិចឈឺទៀតលេបថ្នាំអន់ដល់ឈប់លេបទៀតគេទេចានតាប្រភេទជំងឺយ៉ាងចឹងហើយដល់អញ្ចឹងមិនប៉ះពាល់ដល់តម្រង់នោមដោយសារលេបថ្នាំហ្នឹងណាប៉ះពាល់ដល់អារម្មណ៍ហ្នឹងជាទូទៅឈឺចាប់អារម្មណ៍ហ្នឹងគឺអត់នៅមូលក្នុងខ្លួនការចងចាំមិនល្អអឺឆាប់មួម៉ៅកៅក្ដៅក្ហាយបាក់ទឹកចិត្ត ណ៎អីសពបែបយ៉ាងរហូតដល់ប៉ះពាល់ដំណេកណ៎ដេកនឹងក៏អត់សុខដែរព្រោះដេកមិនសុខឈឺហើយយើងតែឈឺដេកមិតលេខមិតលក់លក់បានផ្លែតផ្លែតនឹងហើយញាក់ឡើងឈឺទៀតគេណ៎បាទអញ្ចឹងនេះជាប្រភេទជំងឺមួយដែលដែលវាចាត់ទុកថាគ្រោះថ្នាក់ដល់ជីវិតនឹងវាមិនទេប៉ុន្តែជំងឺនេះយើងយើងវាធ្ងន់អត់បាននោះនៅទាំងវេទនាបាទនិយាយទៅ វាមិនដូចជាជំងឺបេះដូងជំងឺស្លាប់មួយចម្ងៀងខ្លួនជំងឺស្អីស្អីដែលវាប៉ះពាល់ដល់ជីវិតឬក៏ជំងឺធ្ងន់ធ្ងរណាប៉ុន្តែវានៅជាជំងឺមួយដែលពិបាកអឺសម្រាប់អ្នកឈឺហ្នឹងគាត់មានការលំបាកណាអញ្ចឹងអឺ Fibromyalgia នេះជាប្រភេទជំងឺមួយដែលបងបងប្អូនយល់ណាชื่อចាប់សាច់ដុំខ្មៃយើងបកប្រែថាអញ្ចឹងតែម្ដងបាទชื่อចាប់សាច់ដុំឈ្មោះពេញកឡែងអាហ្នឹងតិចស្မာទៅបន្តិចខណងទៅបន្តិចភ្លឺមកបន្តិច ក៏ភួនជើងទៅបន្តិចទៅច្រឡក់ឆឹងខ្នងមកបន្តិចនេះបន្តិចនោះបាទសពបែបយ៉ាងបាទឈ្មោះគុកកឡែងនេះនិយាយដល់គឡែងឈ្មោះគុកកឡែងបាទអញ្ចឹងយល់ហើយណាប្រភេទជំងឺហ្នឹងឃើញទេដល់ទៅពេទ្យហ្នឹងគេចុចចាប់មើលហើយបាទថាវាឈឺរបៀបម៉េចព្រោះជំងឺហ្នឹងវាអាចច្រឡំជាមួយនឹងបញ្ហាសលាក់ប៉ុន្តែបើអត់ប៉ះពាល់សលាក់ឯងជំងឺហ្នឹងបាទជំងឺប្រភេទនេះអត់ប៉ះពាល់សលាក់ឯងលើកលែងតែមនុស្សហ្នឹងកើតជំងឺពីរផ្ទំគ្នា រួមគ្នាមានន័យថាស្លักษณ์នឹងក៏មានអាចចុកចាប់សាច់ដុំនឹងក៏មានណែវាអញ្ចែជួនកាលវាអញ្ចឹងណាអជំងឺនេះมันប៉ះពាល់ដល់ឆ្អឹងទេបាទมันប៉ះពាល់ដល់ឆ្អឹងទេលើកលែងតែយើងមានជំងឺពីររួមគ្នាឬបីរួមគ្នាមានន័យថាអាចឈឺចុកចាប់សាច់ដុំក៏ឈឺអាពុកឆ្អឹងក៏ពុកណែលើកលែងអញ្ចឹងហ៎ហើយមនុស្សយើងជួនកាលអឺវាមានពីរបីជំងឺនោះក្នុងខ្លួនរាងកាយតម្ូលនឹងបាទបានន័យថា យើងមានបញ្ហាដូចជាថាឈឺចុកចាប់សាច់ដុំដែលជាភាសាអង់គ្លេសហៅថា fibro myalgia នឹងផងវិញមានអា osteoporosis ផងមានអា joint pain ផងមានអា arthritis ផងណែវាមានចេះវាមានច្រើនយ៉ាងអញ្ចឹងណាមានន័យថាចុកចាប់សាច់ដុំក៏ចុកចាប់អាលាកសលាក់ក៏លាកសលាក់អាចជំងឺ gout នោះគេហៅសលាក់ដោយសារ អឺអាស៊ីតឡើងនោះក៏កើតមានអាពុពឆ្អឹងក៏ពុកស្ពោតឆ្អឹងក៏ស្ពោតអានឹងគឺរួមគ្នាទៅអូពិបាកដោះស្រាយហើយបាទពិបាកដោះស្រាយហើយអញ្ចឹងបាននៅក្នុងការព្យាបាលជំងឺនឹងគេច្រើនតែឲ្យឱសថដើម្បីកុំឲ្យវាឈឺចាប់ពេកបាទឱសថណេះអឺថ្នាំបាត់ការឈឺចាប់បន្តថ្នាំបាក់ការឈឺចាប់នឹងកាលណាលេបច្រើនវាប៉ះពាល់ກະពះទៅទៀតឯណោះហ្នឹងវិញវាពិបាកអញ្ចឹង បាទអញ្ចឹងប្រភេទហ្នឹងវាច្រឡំណាអាចច្រឡំជាមួយនឹងពុកឆ្អឹងស្ពតឆ្អឹងជាមួយជំងឺស្លាក់ជាមួយជំងឺអាស៊ីតឡើងអាអាចហ្នឹងដូចគ្នាបាទអាយករែកអាស៊ីតឡើងក៏ឈ្មោះអ៊ីចឹងដែរដូចគ្នាប៉ុន្តែគ្រាន់តែថាកំណត់សម្គាល់ច្រើនថាឈ្មោះនេះរឿងដៃរឿងជើងអាស៊ីតឡើងណាច្រើនរឿងដៃរឿងជើងអញ្ចឹងណាពួកវាជាប់នៅក្នុងស្លាក់មួយមួយណាបាទនេះអត់ទេវាអត់រឿងដៃរឿងជើងទេណាហើយជំងឺនេះអត់បាក់ ពពាន់ប៉ះពាល់គ្នាទៅវិញទៅមកនេះគាត់ថាអ្នកវិភាកហ្នឹងអាចផាន់ច្រឡំនៃជំងឺហើយដោយចឹងឲ្យឆ្នាំពេលខ្លះវាអត់ត្រូវដែរណាបាទចឹងអាហ្នឹងយល់ណាបាទបងៗអូនៗអាចមើលតាម YouTube មូលហេតុនិយាយពីមូលហេតុថាម៉េចបានយើងមានជំងឺឈឺចាប់សេចដុំណាចឹងឈឺចាប់សេចដុំនេះវាមានមូលហេតុរបស់វា ណ៎អញ្ចឹងហើយបានកុំអោយយល់ច្រឡំអ្នកខ្លះយល់ច្រឡំជាមួយជំងឺអាស៊ីតឡើងអ្នកខ្លះយល់ច្រឡំជាមួយជំងឺពុកឆ្អឹងស្ពោតឆ្អឹងអ្នកខ្លះយល់ច្រឡំជាមួយជំងឺសន្លាក់ណ៎ឬក៏លាកសន្លាក់អីផ្សេងអ្នកខ្លះហ្គោតហ្នឹងអាស៊ីតជាប់នៅសន្លាក់ហ្នឹងឯងមិនមិនមែនទេណ៎ជំងឺប្រភេទចុកចាប់សាច់ដុំនេះវាមានរឿងរបស់វាបាទមូលហេតុពិតប្រកបអោយច្បាស់ហ្នឹងគឺថា100%ហ្មងណ៎គឺគឺខាងវិទ្យាសាស្ត្រ អឺស្រាវជ្រាវនឹងគេរູ້មិនតន់ឲ្យថា perfect 100%ហ្មងទេប៉ុន្តែការសន្និដ្ឋានអឺនៅសម័យបច្ចុប្បន្នគេរកឃើញថាជាប្រភេទជំងឺមួយដែលមានការដើរខុសប្រក្រតីនៃសារធាតុគីមីនៅក្នុងគូកបាឃើញទេពីមុនមកគេថាវាជាជំងឺប្រភេទប៉ះពាល់សារៈអីចឹងទៅឬក៏អាស៊ីតឡើងឬក៏ស្អីស្អីអញ្ចឹងហ្នឹងណា ប៉ុន្តែអត់ទេណាការសិក្សាស្រាវជ្រាវដែលកេរោឃើញដោយអ្នកវិទ្យាសាស្ត្រនៅពេលថ្មីថ្មីនេះជាងឺនឹងវាពាក់ពាន់ខួរក្បាលនេះប្រតិកម្មគីមីនៅសារធាតុគីមីដើមมันត្រឹមត្រូវណាទៅក្នុងប្រព័ន្ធប្រសាទខួរក្បាលដែលនាំឲ្យបញ្ជូនសារខុសប្រកបដៃនាំឲ្យឈឺចាប់ បាទពេញរាងកាយណែណែវាកន្លែងហ្នឹងអញ្ចឹងហើយបានថារោមូលហេតឲ្យឃើញដើម្បីឈានទៅរកាដោះស្រាយឲ្យបានត្រឹមត្រូវបើរោមូលហេតមិនឃើញទេដោះស្រាយអត់ត្រូវណាដោះស្រាយអត់ត្រូវទេវានៅរ치អ៊ីចឹងគេទេអញ្ចឹងស្លាប់ឲ្យតាន់បាទចម្ពោះជំងឺអឺគេហៅ fibro myalgia នេះជាប្រភេទជំងឺខ្មែរយើងបកប្រែថាជីចាប់សាច់ដុំហ្នឹងឯង គឺជាប្រភេទជំងឺដែលបង្ហាញអំពីការដើកខុសប្រកដីនៃសារធាតុគីមីនៅក្នុងគូក្បាលណ៎នឹងមានការប្រែប្រួលនាំឲ្យនាំឲ្យប្រព័ន្ធប្រសាទគូក្បាលនឹងបញ្ជូនសារដែលជាចាប់សញ្ញាដែលជាចាប់ទៅគប់ទៅទៅកាន់សាច់ដុំមើអញ្ចឹងគឺនេះ pharmacology គូក្បាលយើងវាមានប្រព័ន្ធគីមីណ៎សារធាតុគីមីអញ្ចឹងសារធាតុគីមីប្រព័ន្ធ electronic នឹងសារធាតុគីមីក្នុងប្រព័ន្ធគូក្បាលនេះដើរឲ្យស្មើឲ្យត្រឹមត្រូវកុំឲ្យវាប្រច្រាស់កុំឲ្យវាមិនប្រកក្តីតើកាលណាវាដើរមិនប្រកក្តីវាចាប់ដើរវាចាប់ដើរមានបញ្ហាអញ្ចឹងការសិក្សាស្រាវជ្រាវអឺនៅសម័យបច្ចុប្បន្នបែបវិទ្យាសាស្ត្រទំនើបគេរកឃើញថាអឺអ្នកដែលឈឺចាប់សេចដុំហ្នឹងមកពីប្រព័ន្ធគីមីនៅក្នុងគូក្បាលរបស់គាត់ហ្នឹងគឺថាដើរមិនត្រឹមត្រូវអញ្ចឹងហើយនាំឲ្យប្រព័ន្ធប្រសាទបញ្ជូនសញ្ញាឈឺចាប់ទៅកាន់រាងកាយ ដែលតបកាន់ផ្នែកនៃរាងកាយដើមមូលអញ្ចឹងហើយបានជំងឺនឹងឈ្មោះគ្រប់រាងកាយជ ུང་ កាល់ឈ្មោះកពួនជើងទៅជ ུང་ កាល់ឈ្មោះកព្លូវមកជ ུང་ កាល់ឈ្មោះចំឡក់ស្មាទៅចកេះទៅណាសាច់ដុំគ្រប់ទៅកន្លែងបាទគ្រប់ទៅកន្លែងឃើញណាដល់អញ្ចឹងដាក់ថ្នាំអីក៏មិនជាដែរដាក់ថ្នាំនេះថ្នាំនោះដល់ទីបំផុតផឹកតាថ្នាំបាត់ការឈឺចាប់នឹងហើយដល់ពេលអឺណែវាអស់មកចំហាយអញ្ចឹងទៅក៏ឈឺទៀតមកឃើញទេ អោមកចំហាយឈឺទៀតទៅផឹកថ្នាំបាត់ឈឺចាប់ទៀតមកដល់យូរទៅយូរឡើងរាប់ខែរាប់ឆ្នាំខូចអាកាប្រះខូចអាតម្រង់នោមទៀតណែវាវាខូចតតគ្នាអីចឹងហ៎គេណែអានេះតែជាបញ្ហាអញ្ចឹងហើយបានអឺខ្ញុំបាទលើកពីបញ្ហានេះព្រោះសបោណាស់អ្នកជំងឺឈឺចាប់សិចដុំហ្នឹងហើយដោះស្រាយមកទុបមកទល់មកទុបមកទល់អត់ត្រូវហ្នឹងគឺសបោមែនតேណបងបាទអ្នកខ្លះក៏ពងឈឺចាប់រមមូលហេតុមិនឃើញទេ បាទគ្រាន់តែថាផឹកថ្នាំបង្អន់បង្អន់ចឹងទៅមិនដឹងធ្វើម៉េចហើយអ្នកខ្លះឈ្មោះចាប់នឹងវាធម្មតាចឹងទៅអ្នកខ្លះឈ្មោះចាប់នឹងអាចធ្ងន់អាចធ្ងន់ប៉ុន្តែក៏មិនដល់ជីវិតដែរប្រភេទជំងឺហ្នឹងគ្រាន់តែយើងຮູ້នៅជាមួយនឹងការលំបាកណាព្រោះធម្មតាឈ្មោះពេញខ្លួនវាបាហើយមូម៉ៅក្តៅក្ហាយដេកអំលក់អស់កម្លាំងល្វើយណាបាទចឹងស្ដាប់ឲ្យទាន់ណាប្រភេទមូលហេតុស្ដាប់ឲ្យទាន់បងបងប្អូនបង ជំងឺ fiber pro myalgia ខ្មៃយើងបកប្រែថាជំងឺឈឺចាប់សាច់ដុំហ្នឹងវាតកតងទៅនឹងគេហៅថាការប្រែប្រួលនៃសារធាតុគីមីនៅក្នុងគូក្បាលដែលនាំឲ្យប្រព័ន្ធប្រសាទបញ្ជូនសញ្ញាឈឺចាប់ទៅកាន់រាងកាយឃើញណាអឺធម្មតាប្រព័ន្ធប្រសាទយើងបញ្ជូនសញ្ញាប៉ុន្តែសញ្ញាហ្នឹងសញ្ញាស្មើសញ្ញាល្អណាដល់ពេលអាប្រព័ន្ធគីមីក្នុងគូក្បាលដើរវាអត់ស្មើអញ្ចឹងអាសារធាតុអេលិកត្រូនិក ណ៎អកិស្នីនៅក្នុងគូក្បាលយើងហ្នឹងក៏វាមិនល្អអញ្ចឹងវាបញ្ជូនទៅវាប្រច្រាស់គ្នាវាមិនស្របអញ្ចឹងធ្វើឲ្យឈឺអាឈឺនេះឈឺនោះមិនឈុំមិនចូលអញ្ចឹងតែបាទអញ្ចឹងនេះបងបងប្អូនអាចយល់បានណាប្រភេទជំងឺតេកតងទៅនឹងអឺไฟប ্রো ไมអាល់ជាហ្នឹងគឺស្ដាប់ឲ្យទាន់ណាយើងមិនមែនដោះស្រាយត្រឹមតែសម្រួលសាច់ដុំដោះស្រាយត្រឹមតែបញ្ហាសន្លាក់ ដោះស្រ័យត្រឹមតែបញ្ហាឆ្អឹងស្ពូតឆ្អឹងអត់អត់រួយទេតលដោះស្រ័យធ្វើយ៉ាងណាណែណែប្រព័ន្ធប្រសាទគូក្បាលណែឲ្យដើរល្អឡើងវិញព្រោះអាចជំងឺដើមទីវាមកពីនឹងបាទដើមទីវាមកពីសារធាតុគីមីនៅក្នុងគូក្បាលដើរมันត្រឹមត្រូវដែលនាំឲ្យប្រព័ន្ធបញ្ជានឹងបញ្ជូនសញ្ញាឈឺចាប់បាទទៅកាន់សេចក្តីដុំអញ្ចឹងដល់ដោះស្រ័យអានឹងឲ្យវាស្មើវិញអានឹងបញ្ជាបានហើយបើมันអញ្ចឹងទេអត់ជាទេណែនៅតែអញ្ចឹង យើងអាចនឹងអឺឬប្រេងកលាប្រេងអីវាជាបានហើយបើនៅមកទប់មតុលវាមិនមែនជំងឺធម្មតាឯណាហ្នឹងណាបាទអញ្ចឹងយើងដឹងតែឈឺចុកស្មាកនេះអញ្ចឹងទៅជួងកលសេចដុំជួងកលតនេះតនោះអីពេញរៀងកាយហ្នឹងបាទអញ្ចឹងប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 ្អូនអាចយល់បានណាណាហើយបើសិនមានបញ្ហាអញ្ចឹងស្មមករកក្រុមហ៊ុន MBC បន្ត ជាច sì ាក់ថាអាចជួយបានសម្រាប់លោកតាលោកយាយចាស់ចាស់បាទហើយបើបើស្ិនក្នុងកាលណីវាជំងឺនឹងវានៅស្រាលទេអានឹងមករស់រងនឹងកុំអោយវាធ្ងន់តែធ្ងន់នោះមកកាន់ពិបាកវាមិនដល់គ្រោះថ្នាក់ដល់ជីវិតដោយសារហ្នឹងទេប៉ុន្តែចង់និយាយថាយើងຮູ້នៅទាំងពិបាកអញ្ចឹងណាអញ្ចឹងមករកដោះស្រាយហើយបើល្មមល្មមហ្នឹងដោះស្រាយទៅហើយបើទោះបីជំងឺអីក៏ដោយជំងឺវ័យចាស់ជរាបែកមនុស្សចាស់អីក៏ដោយកុំឲ្យដោះស្រាយចេញតាមហ្នឹងទៅយកល្អ มันអស់ប្រមាណទេក្នុងការដែលយើងមិនតាន់មានអីធ្ងន់ធ្ងរនោះបាទអញ្ចឹងរោគសញ្ញាសួរថាជារោគសញ្ញាយ៉ាងម៉េចរោគសញ្ញាហ្នឹងគឺមិនបាច់និយាយក៏បានប៉ណ្ណែយើងនិយាយតិចទៅឲ្យច្បាស់លាស់ប៉ណ្ណែរោគសញ្ញាវាឲ្យដឹងហ្នឹងគឺចាប់ពេញរាងកាយបាទរោគសញ្ញាគឺចាប់ពេញរាងកាយអាហ្នឹងអញ្ចឹងហើយបាទជាចាប់ពេញរាងកាយហ្នឹងអាហ្នឹងអាហ្នឹងណែដែលនាំឲ្យជាចាប់សេចដុំហ្នឹងគេហ្នឹងបាទទី2ទៀតណែឆាប់តัวរងខ្លាំងនៅនៅនៅ អ uh, uh, hm. oh, so ឺគេហៅថាគ្រោះធ្នាក់ផ្សេងផ្សេងបានន័យថាភាសាអង់គ្លេសហៅ sensitive sensitive បានជាឆាប់រំញោចឬឆាប់តើតួរងឃើញណាឧទាហរណ៍ថាជួងកាប់វាឈឺហើយត្រូវធាតជែកទៅឈឺអត់ខ្លាំងបណ្ដោយអាហ្នឹងអញ្ចឹងណាបាទឬក៏ត្រូវកម្ដៅខ្លាំងពេកឈឺអត់ខ្លាំងនេះវាអញ្ចែឃើញណាអឺអាចឈឺចាប់ស្អីដុំហ្នឹងហ្នឹងជាពិសេសអាធាតជែកនឹងឡងបាទដោយខែលងងារអញ្ចេះអូឈឺហើយចាស់ចាស់ណាឈឺហើយឈឺអត់ខ្លាំងជាងមុន បាទអ uh, another… uh, ាហ្នឹងគេហៅថា fibromyalgia ហ្នឹងប្រភេទជំងឺអញ្ចឹងណាឆាប់ទៅទទួលរងឆាប់ទៅទទួលរងបាទរឹងខ្លួនរឹងសាច់ដុំសញ្ញាមួយទៀតរឹងសាច់ដុំហ្នឹងអត់ទុនគេទេបាទដូចចង់ជាប់អញ្ចឹងរឹងកព្រឹសសាច់ដុំហ្នឹងវាអត់ដាល់វាអត់ដាល់មកពីប្រព័ន្ធបញ្ជាហ្នឹងវាយូយទៅវាកៀងសាច់ដុំហ្នឹងណាបាទហើយអស់កម្លាំងដេកមិនលក់ឈឺក្បាលបាទ ហើយនឹងជាសញ្ញាបតតបតមកទៀតណាមានអស់កម្លាំងមានសម្រានមិនលក់ចាស់ចាស់ហ្នឹងឈឺក្បាលបេះដូងដើរញាប់អីណែច្រើនអាប្រភេទជំងឺឈឺចាប់សាច់ដុំគេហៅថា fibro myalgia ហ្នឹងគឺថាច្រើនបាទច្រើនដល់អញ្ចឹងហើយប៉ះពាល់ណែច្រើនទៅដល់សរីរាងកាយរបស់មនុស្សចាស់ហ្នឹងអញ្ចឹងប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 ្អូនទាំងអតដែលកំពុងតាមដានកំពុងទស្សនា សុមស្វៃញ្ញលហើយជាពិសេសហ្នឹងគឺថាមានលោកឪពុកអ្នកម្ដាយចាស់ចាស់ហ្នឹងគឺយើងណែនាំឲ្យគាត់ដោះស្រាយប្រើប្រាស់ដើម្បីឲ្យជាទាំងស្រុងណាកុំឲ្យនៅរំរាយហើយគ្រាន់តែថាបើសិនក្នុងករណីជំងឺហ្នឹងវានៅស្រាលវាឆាប់ជាតែបើយូរឆ្នាំអាហ្នឹងវាជាដែរបើយូរបាទហើយការដោះស្រាយត្រូវធ្វើយ៉ាងណាណាអញ្ចឹងរោគសញ្ញាមិញហ្នឹងណាមិញហ្នឹងរោគសញ្ញាអញ្ចឹងឈឺចាប់ពេញរាងកាយឆាប់ទៅទ្រូងអឺខ្លាំងនៅ ការប្រែប្រួលនៃអកាសធាតុដូចជាចុះត្រជាក់ខ្លាំងអីចឹងទៅឈឺចាប់ខ្លាំងបាទរឹងខ្លួនរឹងសាច់ដុំបាទសាច់ដុំហ្នឹងវាវារឹងវាអត់ទន់ជ្រាយអីគេណាសាច់ដុំហ្នឹងមិនឲ្យរឹងដោយហាត់ប្រាណទេណាឲ្យរឹងរឹងកៀងឲ្យមួយរឹងគេហាត់ប្រាណបាទឲ្យរឹងកៀងណាអស់កម្លាំងណាដេកមិនលក់ឈឺក្បាលបាទចឹងនេះជារោគសញ្ញាណាដែលខ្ញុំកាត់ខ្ល្លៃខ្ល្លៃ បាទឥឡូវសួរសំណួរថាតើត្រូវដោះស្រាយយ៉ាងណាអឺជំងឺ fibro myalgia ហ្នឹងតើត្រូវដោះស្រាយយ៉ាងណាក៏ឡងមកការដោះស្រាយដែលយើងសង្កេតឃើញភាកច្រើនណាការដោះស្រាយនៅសម័យបច្ចុប្បន្នជាពិសេសផ្នែកវិជ្ជាសាស្ត្រទំនើបហ្នឹងវាគ្មានអីក្រៅពីការដែលលេបថ្នាំបំបត្តិការជិះចាក់ហ្នឹងទេណាភាកច្រើនដែលយើងឃើញមកណា បាទលេបអញ្ចឹងទៅបាត់មកហើយដល់អស់ពីចំហាយឆ្នាំឈឺទៀតបាទលេបអញ្ចឹងទៅបាត់មកអស់ពីចំហាយឆ្នាំឈឺទៀតឃើញទេបាទច្រើនអញ្ចឹងអញ្ចឹងມັນជំទាស់ទេរឿងលេបឆ្នាំហ្នឹងបើសិនជីចាប់យើងត្រូវលេបហើយប៉ុន្តែយើងដឹងឲ្យអតិពលរបស់ឆ្នាំបំបត្តិការជីចាប់នេះវាជាអតិពលខ្លាំងទី1វាធ្វើឲ្យប៉ះបលដល់ກະប៉ែធ្ងន់ធ្ងរទី2អាចខូចតម្រង់នោមទៅថ្ងៃអនាគតណា ប៉ុន្តែយើងត្រូវទៅប្រើបើมันប្រើវាវិជាចាប់ណែវិជាมันប្រើវិជាចាប់អារឿងឥទ្ធិពលបន្តមិនសំប៉ះពាល់វាតែញ៉ប៉ះពាល់តែប៉ុន្តែយើងត្រូវទៅប្រើណាក្នុងករណីដែលយើងចាំបាច់ត្រូវប្រើបើมันប្រើទ្រាំបានទេណាបាទអញ្ចឹងប្រើចោះប៉ុន្តែក៏มันអាចនឹងប្រើឲ្យឲ្យជាប់លាប់ជារមណីយ៍បានដែរនេះគឺគូធ្នាក់ទៅវិញបាទអ្វីដែលត្រូវប្រើទីទីគឺប្រេងកលានឹងគឺប្រើចោះ អ្នហ្នឹងរ៉ាម៉ាដីការបស់ក្រុមហ៊ុន NBC អាហ្នឹងត្រូវប្រើយកទៅរឺតយកទៅម៉ាសាយកទៅកោសអីយ៉ាងណាអាហ្នឹងស្រ័យទៅលើតម្រូវការអឺប្រើដើម្បីបង្អอนការជិះចាប់ណែតប៉ុណ្្នឹងនេះប្រើដើម្បីបង្អอนការជិះចាប់កុំអោយវាឈឺពេកអញ្ចឹងចាស់ចាស់ហ្នឹងគាត់ណែអឺរឹងសាច់ដុំកពួនជើងរឹងសាច់ដុំចំឡក់ស្មាអឺហ្នឹងយកទៅរឺតយកទៅម៉ាសាឲ្យគាត់ទៅប្រេងកលាហ្នឹងប៉ុន្តែអានេះមិនមែនឲ្យជាដាច់ទេ វាគ្រាន់តែថាប្រើទៅវាអន់លឿនណាយើងអាចប្រើនេះឲ្យបង្អន់នៅការប្រើឱសថក៏បានដែរពីព្រោះឱសថហ្នឹងកាលណាប្រើច្រើនវាប៉ះពាល់ដោយបានលើកឡើងអវ័យដែលទៅប្រឈមខ្លាំងគឺតកតងនឹងក្រពះតម្រងនោមឲ្យថ្លើមណា2 3ហ្នឹងគឺប៉ះពាល់ដល់កិច្ចមិនផុតទេនៅពេលដែលយើងប្រើប្រើឱសថច្រើនពេកណាអញ្ចឹងនេះអាចប្រើប្រើដើម្បីកម្អុឈឺចាប់ផ្នែកខាងក្រៅដូចជារឺតដូចជាម៉ាសាណាប៉ុន្តែសួរថាចុះការដោះស្រាយហ្នឹង អ <laughs> ឺដោ so ngày, like yeah. so ះខ្សែប៉ណ្ណឹងក្រុមដែរទេចំឡើយទៅវិញដោះខ្សែនេះគ្រាន់បង្អន់ទេអាចជំងឺ Fiber Pro My Algeria នេះណាគឺដោះខ្សែគ្រាន់បង្អន់រੂកសញ្ញាទៅប៉ណ្ណឹងទេអត់អាចប្រើអ្នឹងជាយកជាផ្លូវការឲ្យជាដាច់ទេបន្តចាំបាច់ត្រូវប្រើអញ្ចឹងហ่ะចៅល្អបានចាំបាច់ទៅប្រើព្រោះដើម្បីកុំឲ្យឈឺពេកហ្នឹងអញ្ចឹងយើងមានអីក្រៅពីហ្នឹងកើតណាបើយើងប្រើអសត់វាខូចកាបែប៉ុន្តែអានឹងវានៅតែបាច់ឈ្មោះអានឹងក៏ចាំបាច់ពេកខ្លះទៅប្រើអសត់ដែរ ណាស់ទូបីខូចក៏ត្រូវប្រើដែរប៉ណ្ណិយើងយើងយល់ពីការប្រើបានន័យថាកុំអោយវាញឹកញមពេលណាឈឺចាំប្រើពេលណាមិនឈឺកុំប្រើនឹងផ្នែកអសុទ្ធណាបាទព្រោះវាអត់មានអីក្រៅពីការដែលធ្វើឲ្យបាត់ការឈឺចាប់ដល់ចំណុចសំខាន់នៃការដោះស្រាយជំងឺនេះឲ្យជាទាំងស្រុងដោយខ្ញុំបានលើកឡើងកាលពីកំដៅអញ្ចឹងថាហេតុផលនៃការឈឺវាមានហេតុផលរបស់វាអញ្ចឹងទៅដោះហេតុហ្នឹងអញ្ចឹងហេតុផលយ៉ាងម៉េចមិញជំងឺ Fiber Pro Myalgia ហ្នឹងបងបងប្អូនបានយល់អ had পল គឺថាមកពីប្រព័ន្ធគីមីនៅក្នុងគូក្បាលវាធ្វើឲ្យប្រព័ន្ធគីមីនៅក្នុងគូក្បាលដើមมันត្រឹមត្រូវណាកម្រិតគីមីក្នុងគូក្បាលហ្នឹងវាដើរខុសប្រកកដីអញ្ចឹងធ្វើឲ្យប្រព័ន្ធតស័យប្រសាទបញ្ជូនសារឈឺចាប់ណាសញ្ញាឈឺចាប់ទៅកាន់សេចដុំអូខេទេហើយសេចដុំគូកកឡៃសេចដុំយ៉ាងចឹងធ្វើឲ្យសេចដុំឈឺអញ្ចឹងការដោះស្រាយមិនមែនផ្នែកនៅសេចដុំទេណាគឺអ្នកដោះស្រាយគូក្បាលនេះឲ្យដើរ ដោះស្រ័យអាសារធាតុគីមីក្នុងខួរក្បាលប្រព័ន្ធអេលិចត្រូនិកនៅក្នុងគីមីនៅក្នុងខួរក្បាលឲ្យដើរល្អឡើងវិញអានេះបានទៅរួចអឺកាលណាដោះស្រ័យឲ្យដើរស្មើឡើងវិញវាធ្វើឲ្យអាអាអាណឺវ៉ូស៊ីស្ទឹមរបស់យើងនេះប្រព័ន្ធប្រសាទខួរក្បាលនេះវាបញ្ជូនសារបានត្រឹមត្រូវបានល្អអញ្ចឹងវិជាឯងវិជាឯងហ្នឹងគេទេ អឺដោយឥឡូវយើងប្រៀបធៀបជាមួយអ្នកដែលມັນឈឺអ្នកມັນឈឺមកពីអីមកពីប្រព័ន្ធ nervous system របស់គេហ្នឹងវាបញ្ជូនសារវាល្អវាអត់ឈឺចាប់វា painless message to the muscle oke ទេវាចឹងឯងឯមួយវា painful message វាបញ្ជូនសារឈឺចាប់មកគ្រប់គ្នាចឹងណាអញ្ចឹងបាននៅក្នុងគោលការណ៍ដោះស្រាយទៅតែដោះស្រាយបែបលក្ខណៈ ចុះជលបែបលក្ខណៈស្ដាបែបលក្ខណៈកែគុណណាឲ្យឲ្យប្រព័ន្ធគូក្បាលដើរឡើងវិញអានឹងមិនទៅរួចបើមិនអញ្ចឹងទៅមិនរួចទេណាទៅមិនរួចទេជំងឺនឹងណាអញ្ចឹងជំងឺនឹងចាំបាច់ត្រូវប្រើអ្វីដែលត្រូវប្រើខ្ញុំបាទសូមបញ្ជាក់ជូនថាมันមិនមែនផលិតផលមកមុខអីទៅប្រើកើតទេប្រភេទជំងឺអញ្ចឹងអញ្ចឹងណាខ្លះគេប្រកាសថាអញ្ចេះ គេហ្នឹងគាត់នៅលើកឡើងហ្នឹងគាត់នៅយល់អញ្ចឹងអ្នកខ្លះថាបលិទ្ធផលរបស់ខ្ញុំនេះមួយមុខនេះបកកែអញ្ចេះមួយមុខបកកែអញ្ចឹងអ្នកទិញចេះតែទិញទៅប្រើប៉ុន្តែទីបំផុតទិញដូចយល់លុយទៅចោលតដែលតដែលហ្នឹងទៅដោះស្រាយធ្វើម៉េចព្រោះជំងឺហ្នឹងវាមានការពាក់ពន្ធគុំគ្នាបន្តទៅរួចណាដូចខ្ញុំនិយាយអញ្ចឹងថាជំងឺកាលវាមិនមែនមកពីផ្នែកគូក្បាលតែមួយទៀតវាពាក់ពន្ធរឿងច្រើននៅក្នុងខ្លួនរាងកាយអញ្ចឹងតើតែយល់ដឹងហើយគុំគ្នានេះគាត់នៅថាផ្នែកសំខាន់នៃការដោះស្រាយគឺ បាទគឺកោះក្បាលគេណាអញ្ចឹងអ្វីដែលត្រូវប្រើខាងក្រុមហ៊ុន NBC សូមបញ្ជាក់ជូនថាផលិតផលដែលត្រូវប្រើនេះនេះដូចជាអឺ Spiroulina maxima ហ្នឹងអាហ្នឹងចាំបាច់ហ่ะចាំបាច់ត្រូវប្រើហ่ะព្រោះវាមានសារជាតិចម្រុះនៅក្នុងការជួយប៉ណ្ណឹងមិនមែនតែមួយមុខហ្នឹងទេគេនេះចាំបាច់ត្រូវប្រើ ແລະ spirulina makka ហ្នឹងគឺបោះជប៉ុនអាហ្នឹងគឺគឺចៅលอตបាននេះហ្នឹងចាំអាចទៅប្រើហ្នឹងទី1ផលិតផលទី1ទី2ទឹក chlorophyll នេះត្រូវប្រើចេញដាច់ខាតដែរមូលហេតុដែរបាត់យើងត្រូវប្រើទឹក chlorophyll ការប្រើទឹក chlorophyll គឺដើម្បីឲ្យតិចក្នុងផងហើយដើម្បីលៀងឈាមដើម្បីឲ្យឈាមហ្នឹងសម្បូរទៅដោយ oxygen នំសារជាតិចិញ្ចឹមល្អៗទៅកាន់គូក្បាលឲ្យគូក្បាលដើរឡើងវិញហើយធ្វើឲ្យតិចគូក្បាលជំងឺនេះបើសិនកដៅក្នុងវិញ ឈ្មោះតែខ្លាំងដែលជំងឺអា Fiber Myalgie ហ្នឹងជំងឺឈ្មោះសាច់ឈ្មោះចាប់សេចដុំបើមិនក្នុងហ្នឹងវាមានចំហាយខាងក្នុងនេះក្តៅខ្លាំងអាហ្នឹងកាន់តែឈ្មោះកាន់តែខ្លាំងវាមានការផ្សំអញ្ចឹងតាមពិតវាមានជំងឺហ្នឹងតែមួយទេប៉ុន្តែដោយសារអតិពលនៃបញ្ហាផ្សេងផ្សេងវាធ្វើឲ្យជំងឺហ្នឹងកាន់តែខ្លាំងទៀតក៏មានដែរគេណាអញ្ចឹងបានគេត្រូវការដោះស្រាយគុំគ្នាអញ្ចឹងផលិតផលដែលត្រូវប្រើនេះមាន Spirulina Maca 1ទី2ទឹក Chlorophyll ធ្វើឲ្យទេចក្នុង ណ៎ហើយវាលៀងតប្រងនោមលៀងអីទៀតលៀងឈៀមទៀតបាទចំណុចបន្តទៀតដែលយើងចាំបាច់ត្រូវប្រើហ្នឹងគឺអ៊ីស្ទើស៊ីនវីតាមីនសេវីតាមីនសេនេះមានតួនាទីពិសេសបាទពិសេសណាស់វីតាមីនសេហ្នឹងជួយឲ្យសរីរាងដើរប្រឆាំងការរលាកផ្សេងផ្សេងអញ្ចឹងอาการដើរខុសប្រក្រតីរបស់រាងកាយហ្នឹងរបស់របស់សារធាតុគីមីនៅក្នុងគូក្បាលវាធ្វើឲ្យមានការរលាកប្រព័ន្ធប្រសាទណ៎អញ្ចឹងធ្វើឲ្យបញ្ជូនការជិះចាប់ ទៅផ្នែកគ្រប់ផ្នែកក៏មានដែរអញ្ចឹងបានជាទូទៅគេមិនសូវចោលប្រមាណទេវីតាមីន C ហ្នឹងគឺអត់សូវចោលទេអាហ្នឹងនិយាយដោយគ្លីថាច្រើនប្រើជាមួយហើយយើងអាចប្រើប្រាស់នៅផលិតផលទឹកដោះគោដំងនៅទឹកដោះគោដំងហ្នឹងប្រើប្រាស់ហើយមួយទៀតដែលចាំបាច់ហ្នឹងគួរទៅប្រើកាល់ស្យូមផងដែរការប្រើកាល់ស្យូមនេះដើម្បីឲ្យសាច់ដុំហ្នឹងវាដើរវិញផងនៅមូលហេតុដែលចង់ឲ្យដាក់ឲ្យឲ្យប្រើប្រាស់ឲ្យបានត្រឹមត្រូវហ្នឹងគឺថាយើងផ្គុំគ្នាអញ្ចឹង ដូចជាកាល់ស្យូមចាំបាច់ត្រូវប្រើដែរដោយសារក្រុមហ៊ុន ABC អស់ stock stock ហ្នឹងពេលខែក្រោយបានមកដល់ណាឥឡូវគាត់បិយលប៉ុណ្្នឹងហ្នឹងអឺពពោះសាច់ដុំហ្នឹងកាលណាយូរយូរទៅវាដើរកាន់តែខុសប្រក្តីណាបញ្ហាផ្នែកខាងលើខួរក្បាលនេះទេប៉ុន្តែការបញ្ជូនសញ្ញាឲ្យឈឺចាប់ហ្នឹងធ្វើឲ្យសាច់ដុំហ្នឹងដើរខុសប្រក្តីកាន់តែខ្លាំងថ្ងៃក្រោយទៅណានៅពេលដែលយើងដោះស្រាយឲ្យត្រូវអញ្ចឹងបានយើងត្រូវប្រើប្រាស់កាល់ស្យូមហ្នឹងដើម្បីជួយស្រមួលចលនាសាច់ដុំហ្នឹងផងហើយនឹងប្រើប្រាស់វីតាមីន C ដើម្បីបិ ប្រឆាំងទៅនឹងការរលាកនៅនឹងសាច់ដុំនឹងផងគេណាយើងមានការផ្សំអញ្ចឹងដល់ផ្សំគ្នាអញ្ចឹងអាជំងឺហ្នឹងបន្តទៅរួចហើយបើថាយើងប្រើប្រាស់ផលិតផលម្មុកឬក៏ពីម្មុកអីមិនទៅម្រួយទេទៅម្រួយទេហើយជំងឺនេះសូមបញ្ជាក់ជូនថាជំងឺ fibro myalgie នេះបើចង់ជាក៏អត់អាចជាឆាប់ដែរបើមិនលោកតាលោកយាយបងបងប្អូននៃកើតហើយថាហេឥឡូវខ្ញុំចង់ប្រើកម្លាក់ខែឲ្យជាអត់ទេអត់ទេអត់ទេ នៅเตรียมទីយ៉ាងតិចក៏ចូលពី3ខែដែរបើចង់ជាអាចចូលទៅ4ខែអេឌីតក៏ថាបានដែរហើយតលតស៊ូប្រើអញ្ចឹងហើយប្រើបាក់ប្រះឲ្យបានគ្រប់គ្រាន់អញ្ចឹងបើទៅរួចបើថាគេប្រកាសថាអេឥឡូវខ្ញុំផលិតផលមួយមុខប្រើមួយមុខជុងកៅគ្រាន់តែឆ្នាំដើម្បីបំបត្តិការជីចាប់មកហ្នឹងអត់ទៅរួចទេជំងឺហ្នឹងនឹងឡើងមកវិញដដែលហ្នឹងអញ្ចឹងបងបងប្អូនអូនយល់ឲ្យច្បាស់បាទយល់ឲ្យច្បាស់ពីប្រភេទជំងឺអញ្ចឹងអញ្ចឹងដើម្បីឈានទៅរកការដោះស្រាយឲ្យបានត្រឹមត្រូវកុំឲ្យខាត់បងលួយកាក់ ណ៎បើអញ្ចឹងទេវាទៅទៅនេះទៅទៅនោះណ៎ឮតកិថាអញ្ចេះឮកិថាអញ្ចោះហើយដល់ទីផុតដោះស្រាយតដដែលដដែលអត់ចេញទេណាបាទអញ្ចឹងនេះជាការជំរាបជូនរបស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC ណាបើសិនបងបងប្អូនប្អូនលោកតាលោកយាយប្រិមិត្តទាំងអតដែលមានជំងឺប្រភេទនេះហើយដោះស្រាយមិនតាន់ចេញទេសូមអញ្ជើញមករកក្រុមហ៊ុន ABC ណ៎បើដោះស្រាយតណាមិនតាន់ចេញណាហើយដោយខ្ញុំបានលើកឡើងអញ្ចឹងថា ទិញទៅប្រើប្រាស់ឲ្យបានដល់កម្រិតហើយឲ្យបានយូរយ៉ាងតិចក៏ចូលរហូត២ទៅ៣ខែมันអាចព្យាបាលទេឥឡូវប្រើកន្លះខែអីមួយខែអីឲ្យជាដាច់ផឹងអាចអាចទៅរួចយេជំងឺនឹងនោះបាទអញ្ចឹងសុំជំៀបជូនប៉ុណ្ណឹងពីចំណេះដឹងតកតងជំងឺ Fiber Pro My LG ខ្មែរយើងបកប្រែថាជំងឺឈឺចាប់សាច់ដុំ បាទអញ្ចឹងសូមអញ្ជើញមករកក្រុមហ៊ុន ABC ណាតាមរយៈអាស័យដ្ឋានលេខទូរស័ព្ទបាទប្រធានបតនេះគឺសូមចាប់តែប៉ុណ្ណេះហើយនឹងជួបប្រធានបតក្រោយក្រោយទៀតពីខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC សូមជួយ share video ណាហើយនឹងតាម YouTube ហ្នឹងក៏សូមជួយ share video ដូចគ្នាបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណេះជួបគ្នានៅប្រធានបតក្រោយក្រោយទៀតបាទ